ពេលខ្លះអត់ចង់ជឿខ្លួនឯងទេថានៅពេលអាយុកាន់តែច្រើនទៅបែរជាត្រូវការកាន់តែសាមញ្ញហើយនឹងត្រូវការភាពស្ងប់ស្ងាត់ច្រើនជាងមុនហើយក៏អត់ចង់ស្វែងយល់ពីនរណាម្នាក់ឲ្យស៊ីជម្រៅខ្លាំងជាងមុនទេហើយក៏អត់ត្រូវការឲ្យគេមកយល់ពីយើងដូចគ្នាគ្រាន់តែធ្វើអ្វីដែលខ្លួនឯងសប្បាយចិត្តនិងចូលចិត្តហើយចំណាយពេលជាមួយខ្លួនឯងតែប៉ុណ្ណឹងឯងខ្ញុំអត់ដឹងទេថាអ្នកទាំងអស់គ្នាមានអារម្មណ៍ដូចខ្ញុំអត់ប៉ុន្តែខ្ញុំពិតជាមានអារម្មណ៍បែបហ្នឹងពិតមែន កាលមុនខ្ញុំធ្លាប់តែឮបងបងគាត់និយាយថានៅពេលដែលធំទៅកាន់តែអត់មានមិត្តភ័ក្តិកាន់តែអត់សូវមានពេលសូម្បីតែចំណាយពេលជាមួយខ្លួនឯងហើយក៏អត់ចង់ទៅណាដែរចង់នៅតែផ្ទះចំណាយពេលជាមួយគ្រួសារឬក៏ចំណាយពេលជាមួយខ្លួនឯងចឹងណាអញ្ចឹងមកដល់ឥឡូវហ្នឹងខ្ញុំមានអារម្មណ៍ថាផ្លាស់ប្ដូរច្រើនហើយក៏អត់ចង់ជឿដែរធ្លាប់តែជាមនុស្សដែលនៅក្មេងចូលចិត្តដើរលេងច្រើនណាហើយសប្បាយខ្លាំងមែនទែនប៉ុន្តែនៅពេលដែលឮបងបងនិយាយចឹងថាគាត់អត់ចង់ទៅណាគាត់ចាស់ហើយគាត់អាយុច្រើនហើយគាត់ចង់តែនៅផ្ទះហេដល់ពេលចឹងហើយអារម្មណ៍ពេលហ្នឹងខ្ញុំនៅក្មេងខ្ញុំតែងតែឆ្ងល់ថាហេតុអីដើរលេងសប្បាយសឹងអីហ្នឹងជួបជុំគ្នានិយាយគ្នាហើយទៅមើលកន្លែងស្អាតស្អាតអីចឹងណាឬក៏ពេលខ្លះទៅរាំទៅអីអីចឹងទៅដល់ពេលរួចទៅ